សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថាអ្នកអត្តបទព័ត៌មានពី Channel ប៉ប៉ាញូបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃលងស្នេហ៍ហើយបើសោកស្រីនាងប្រាប់ថាឆ្នាំនេះនាងមានអាយុ26ឆ្នាំជឿឬអត់ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងកញ្ញាសោកស្រីនាងពេលនេះលងជាមួយនឹងសម្រស់របស់កញ្ញាហើយប្រាប់ថាពិតជាមានសម្រស់ស្រស់ស្អាតខ្លាំងណាស់ក្មេងជាងវ័យតែម្ដងដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអាយុពិតនិងរូបសម្រស់ពិតប្រាកដដែលសុកសៃនាងបានបង្ហាញនៅក្នុងព័ត៌មាននេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែកុំភ្លេចក្នុងការចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីនិងលំអិតពី Channel យើងខ្ញុំតារាចម្រៀងសុកសៃនាងត្រូវបានគេកត់សម្គាល់ឃើញថាសប្តាហ៍ថ្ងៃនេះគេឈ្មោះរបស់នាងគឺបានឡើងប្រដែតខ្លាំងតែម្ដងដោយឃើញថាមានអ្នកគាំទ្រពីសំណាក់បងប្អូនគ្រប់ទិសទីមនៅក្នុងឬក្រៅប្រទេសតាមបណ្ដាញសង្គមទាំងអស់ជាការពិតណាស់តារាស្រីរូបនេះគឺមានសមត្ថភាពយ៉ាងអស្ចារ្យក្នុងការច្រៀងនិងរាំជាពិសេសទៀតនោះគឺនាងមានរូបសម្រស់ស្រស់ស្អាតខ្លាំងដែលជាអំណោយផលពីធម្មជាតិតែម្ដងដែលនេះកម្រនឹងមានរូបសម្រស់ល្អពីធម្មជាតិបែបនេះណាដោយឡែកនៅថ្ងៃច័ន្ទដើមទ្របនេះសុកសីនាងបានបង្ហាញខ្លួនជាមួយនឹងរូបរាងដ៏ស្លីមស្អាតនិងសក់វែងស្អាតទន់រលោងជាមួយនឹងសម្លៀកបំពាក់រាងចាជាមួយនឹងសម្លៀកបំពាក់ដ៏សមសួនទម្រង់មុខពងក្រពើស្បែកសខ្ចីដូចនឹងពណ៌សម្បុរដងខ្លួនផងដែរជាមួយនឹងអាវផ្កានិងខោជើងខ្លីបញ្ចេញសាច់សខ្ចីដែលមើលទៅពិតជាស្រស់ស្អាតគ្មានទាស់ត្រង់ណានោះឡើយជាមួយគ្នានេះដែរម្ចាស់បុតមិនស័កសមរូបនេះក៏បានភ្ជាប់ជាមួយនឹងសំណេរដ៏ខ្លីថាឆ្នាំនេះអូន26ក្រោយពីបានឃើញដូច្នេះរួចមកក៏មានអ្នកគាំទ្រជាច្រើនអ្នកបាននាំគ្នាសរសើរអំពីសម្រស់តារារូបនេះដែលនៅតែរក្សាភាពក្មេងជាងវ័យបានដដែលទោះបីជាមានវ័យរាងជ្រេបន្តិចហើយក៏ដោយកុំអោយខកពេលយូរដើម្បីឲ្យប្រិយមិត្តដឹងថាសម្រស់របស់សុកសីនាងស្រស់ស្អាតកម្រិតណានោះសូមទស្សនាជាមួយនឹងរូបភាពពី Channel យើងខ្ញុំបានផ្ដិតជូនចានេះហើយគឺជារូបភាពដ៏ស្រស់ស្អាតពីសុកសីនាងដែលមើលទៅពិតជាស័ក្តិសមដែលแฟนរបស់ខ្លួនគាំទ្រនិងសរសើរបណ្ដាច់ពីមាត់មែនចាដូច្នេះតបព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់សុកសីនាងគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា